បាទមកគ្រាដែរគឺជា Toyota Hilux Revo Rally ស៊េរីឆ្នាំ2022ហើយបងប្អូនចាប់ពីឆ្នាំ2022ទៅគឺគេមានកាមេរ៉ា360នេះនៅខាងមុខនេះកាមេរ៉ា360មាន speaker JBL អីមកមកកាផ្លៃហើយដូចជាមួយ023 24ដែរហើយសម្រាប់មួយនេះដែរទឹកណាំស៊ីនមជុំប៉ុន្តែមានឆ្កូតចុងកាងតិចតួចចុងកាងមុខចិត្តស្លាកលេខនេះជាមួយនឹងចុងកន្លែង7កាងនេះសាក់ឆ្កូតតាំងតិចតួចហើយពីក្រុមហ៊ុនក៏យើងមានផ្ដល់ជូនការធានាហើយសម្រាប់មួយគ្រាដែរគឺកៅពេលហ្នឹងគឺទឹកថ្នាំក៏នៅស៊ីនទេសាច់ដាច់គឺនៅស៊ីនស៊ីនមជុំតែម្ដងផ្នែកខាងក្នុង តែសម្រាប់ផ្នែកខាងក្នុងនេះ Rally 021ឡើងទៅគឺពណ៌ខ្មៅបែបនេះពីដើមក៏ខ្មៅខ្មៅទាំងអស់ហើយចាប់ពី022នេះដែរនេះកាំអឺ speaker របស់គេគឺ JBL មានកញ្ចក់កាត់ចំណាំងផ្លាតហើយប្លុកម៉ាស៊ីនជានេះគឺមាន dual zone ដែលថាយើងបែងចែកជាពីរដាច់តែឡែកនៅក្នុងអេក្រង់ touch screen នេះយើងភ្ជាប់ Apple CarPlay និង Android Auto ហើយនឹងវាបង្ហាញកាមេរ៉ា360ជុំឡានតែម្ដង ហើយនៅខាងក្រោមនេះគឺមានកន្លែងសេរីកៅអីតិចមួយនេះគីឡូ80000គីឡូក្រុមហ៊ុនអត់មានការកែសម្រួលទៅលើគីឡូម៉ែត្រទេគឺ original ហើយផ្នែកខាងក្រោយតែខាងក្រោយគឺនៅស្អាតហើយខាងនេះគឺសញ្ជាក់ដាច់ដライបើអ្នកនៅខាងក្រោយហើយសម្រាប់ក្លុបក្រោយនេះក៏គេដាក់ក្លុបរូតហើយស្រាច់សាលេខ 2BQ ចឹងចុងកាងក្រោយផ្នែកខាងស្ដាំមានឆ្កូតបន្តិចអត់មានប៉ះពាយធ្ងន់ធ្ងរទេតែឆ្កូតបន្តិចបន្តិចចឹងសម្រាប់បងប្អូនដែលមានតម្រូវការប្រភេទ Rally 022អាចអញ្ជើញមើលផ្ទាល់បានទីតាំងនៅផ្លូវ60ម៉ែត្រនៅជិត Eon 3សូមអរគុណហើយបងប្អូនដែលមានតម្រូវការសម្រាប់ឡានម៉ាទឹកក្នុងការដោះដូរស៊េរីឬក៏ចង់រំលោះអាចតាក់ទងបងប្អូនផ្ទាល់បានសូមអរគុណហើយជួបគ្នាក្នុងវីដេអូក្រោយ។